ចាសសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយើងមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាមិត្តប្រុសរបស់យ៉ាយ៉ាខ្ល้ายជាតារាប្រុសមានតម្លៃខ្លួនខ្ពស់បំផុតវ៉ាដាច់គេឯងចាចាំនឹងជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនចុចចុច Subscribe រូបប៉ុណ្ណឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់នាងខ្ញុំផងដែរចាចាអាចនិយាយបានថាណាក់ដេតគឺជាក្របពេជ្រដ៏មានតម្លៃប្រចាំប៉ុស្តិ៍ទូរទស្សន៍លេខ3ប្ររលភិកចាភិបយន្តដែលមានមុខលោកសម្ដែងជាតួឯកប្រុសភាគច្រើនសុទ្ធសឹងតែទទួលបានការគាំទ្រផុសផុលពីសំណាក់ទស្សនិកជនចាចាដោយសារតែពីមួយថ្ងៃទៅមួយថ្ងៃតារាសម្ដែងជួរមុខណាក់ដេតក្តោបបានចាប្រជាប្រិយភាពនិងការគាំទ្រកាន់តែច្រើនពីមហាជនធ្វើឲ្យតម្លៃខ្លួនរបស់តារាប្រុសរូបនេះកាន់តែហក់ចាហក់ឡើងខ្ពស់ថែមមួយកម្រិតទៀតចាជាជាស្ដែងតាមប្រភពបានបង្ហាញថានៅក្នុងឆ្នាំ2019នេះគូស្នេហ៍ដ៏ផ្អែមល្ហែមរបស់តារាស្រីយ៉ាយ៉ារូបនេះទទួលបានការងារជាតារាប្រុសទទួលបានតម្លៃខ្លួនខ្ពស់ជាងគេវ៉ាដាច់តារាប្រុសចាល្បីល្បីជួមុខជាច្រើនដួងផងដែរចាចាប្រភពដែលដដែលបានទម្លាយថាណាក់ដេតសិថ្លៃដល់ទៅ20ម៉ឺនបាតក្នុងមួយភាគមួយភាគចាដែលប្រហែលនឹងជាង6,000-7,000ដុល្លារសហរដ្ឋអាមេរិកឯណោះចាឃើញតម្លៃខ្លួនរបស់ណាក់ដេតខ្ពស់វ៉ាដាច់តារាចាល្បីល្បីបែបនេះធ្វើឲ្យមហាជនចូលរួមត្រេកអរនិងលើកសរសើរចំពោះទេពកោសលរូបគេចាមិនស្ទើរឡើយព្រោះមិនចាព្រោះមិនប្រុសស្អាតរូបនេះលេចមុខក្នុងរឿងភាគណាក៏ល្អមើលចាដែលសម្ដែងក៏សមពូកែលេងទឹកមុខថែមទាំងមានរូបរាងសង្ហាទៀតផងចាចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា